นื้อชนามปีปอนมาเผยมวยนี้ประเทศกัมพูชีบานจวบจำนัดธนาเล็กมุ้ยดาจีประเทศเมียนเพียบรูรีจิงกี้ขนงจำนาวประเทศเตียงอ้อเนื้อเลยปีพุบลูกបយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារទេសចរល្បីឈ្មោះមួយដែលមានស្នាក់ការនៅចក្រភពអង់គ្លេស roughguys.com ដែលបានចុះផ្សាយនៅដើមខែតុលាឆ្នាំ2021នេះការឈ្នះជាប្រទេសដែលមានភាពរុះរាយនិងរាក់ទាក់ជាងគេបំផុតនៅលើពិភពលោក The World's Friendliest Countries របស់កម្ពុជានេះគឺរៀបចំឡើងដោយទីភ្នាក់ងារទេសចរ roughguysតាមរយៈការស្ទង់មតិពីអ្នកទេសចរនៅជុំវិញពិភពលោកតាមប្រព័ន្ធអនឡាញជាលទ្ធផលនៃការស្ទង់មតិប្រទេសកម្ពុជាបានជាប់ចំណាត់ថ្នាក់លេខ1ដែលមានអ្នកបោះឆ្នោតច្រើនជាងគេកម្ពុជាក្លាយជាប្រទេសចំណាត់ថ្នាក់លេខ1ដែលមានភាពរុះរាយជាងគេលើពិភពលោកចំណាត់ថ្នាក់លេខ2បានទៅប្រទេសហ្វីលីពីនលេខ3បានទៅប្រទេសឡាវលេខ4ប្រទេសនេប៉ាល់លេខ5ប្រទេសថៃលេខ6ប្រទេសមីយ៉ាន់ម៉ាលេខ7ប្រទេសឥណ្ឌូនេស៊ីលេខ8ប្រទេសហ្វូជីលេខ9ប្រទេសស្កុតឡែននិងចំណាត់ថ្នាក់លេខ10បានទៅប្រទេសស្រីលង្កា